បអូនហៅណូHello chế, hello. Hello nè. Ui, anh ấy cứ đập áo với lũ, đã chan nó tại nằm thương. Nhà mày còn ôn nằm này. Ngày đang sạch, ngày đang phát mục. Mới chạp bị sạch tớ. Mới chạp bị sạch tớ.តែនិយាយពីថ្ងៃទៀតពីថ្ងៃទៅចាយទៅបាក់អញ្ចើមហងៃមិនប្របាក់ជាងគេគឺគូអញ្ចើមខ្ញុំចង់ទេអញ្ចើមមកខាងខ្លួនខាងទៀតដោយសារបាក់ចូលយូរហើយទៅហើយអ្នកមីងឲ្យក្មួយសុំការងារធ្វើមួយបានអត់អត់មានទេអូនអើយឥឡូវហ៎ទៅខាងទៅណាទៅចាំចាយហូបដែរមកអត់ចិត្តអត់ញ៉ាំមកញ៉ាំមើលជុកអត់ចិត្តបើសិនជាចាយប៉ាក់អញ្ចើមហើយបងប្អូនអញ្ចើមមកច្រឡាញ់ខ្ពស់ជាខ្ពស់ឲ្យធំមើលពេលចាយប៉ាក់ហើយឡើងសើផាត់មុខហើយលាបតាអាយឡាយនើបន្តិចអូខេមកហងៃបងប្អូនអើយនិយាយធំហ្មងខ្ជិលងើបធ្វើខ្លួនហ្នឹងហ្មងហងៃគេមកធ្វើខ្លួនហ្មងនេះណាសុខសบายទៅចាយសុខសบายដល់ចិត្តសុខសบายអត់ចាអរគុណច្រើនដល់ចិត្តអរគុណមករយៈនេះតុកសិចរឿងផេកហ្នឹងចាយឥឡូវមុខរៀងចាស់ម្លេះអូនអាយុកាន់តែទៅមុខឯងឲ្យមុខចាស់មកបើសិនជាអាយុកាន់តែទៅមុខឲ្យមុខក្មេងទៅវាចម្លែកអ្នកអរគុណច្រើនដល់ចិត្តអរគុណអត់ណាស់ចាយអរគុណច្រើនអរគុណច្រើនអត់ធ្វើខ្លួនក៏ស្អាតដែរមេអរគុណច្រើនបងអរគុណចាយចិត្តល្អអត់អត់ទេបងមិនមែនជំនឿចិត្តល្អបងចាក់ខ្វក់ Hello ចាអឺវគ្គនេះណាគេទិញមកខុតវាអត់សោះល្អសោះណាគាត់បាក់មកស្អុយស្អុយអត់ដូចញ៉ាំមុនតែញ៉ាំតែខ្លះញ៉ាំស្អុយទៅអស់ញ៉ាំមិនបានលោកមុនចេញមកឡងសស្គូហ្មងញ៉ាំនេះប៉ោញ៉ាំមកកើតជួមទាំងអស់អាណាថាមុខចែចាស់ហ៎គាត់ឡើងក្មេង
ហេលោកអាយឆៅគឺស្ថានភាពហ្មងនៅប៉ះ idol គេហ្នឹងឃើញអញ្ចឹងឲ្យគេហៅតើរួចបងចាស់ឲ្យគេថាក្មេងមិនអូនយើងត្រូវយើងទូស្គាល់ការពិតអណៃចូលឡានអូនណាបងចង់ឈប់ចាំតិចអូនណាបងចង់សុំសួរអូនមួយកុំថាអីបងអីអូនឲ្យអូនឲ្យស្រីមង្គលបន្តអីអត់យល់អូនដណ្ណាបងសុំសួរអូនមួយកុំថាឲ្យបងអីឲ្យស្រីមង្គលបន្តអីអត់យល់បងខមមិនម្ដងទៀតមកបងគាត់ឡើងក្មេងអត់ក្មេងទេចាប្រហែលព្រោះថ្ងៃដែរថាខ្លួនឯងក្មេងទេតែគាត់ថាធ្វើម៉េចឲ្យយើងស្អាតបែបយើងចាស់ចាឲ្យយើងស្អាតបែបយើងចាស់នឹកខ្លាំងណាស់អរគុណច្រើនអបចិត្តអរគុណនិយាយទៅមុំអានឹកដែរអបចិត្តព្រោះយាយចេចេមកយ៉ាងនេះអត់សូវបានឡាយទេតែចាប់ថ្ងៃទៅចេចេឡាយរាល់ថ្ងៃស្ដាយមិនខុសដល់វិញញ៉ាំមកកៅឈិនញ៉ាំឃើញនេះមួយយើងគ្រាន់បាប៉ុន្តែនៅតែអត់សូវល្អមែនតាចង់សួរអូនថាអូនបន្តឲ្យស្រីមិនគួរ K B A អានអត់ដាច់ទេអានអត់យល់អានហើយតែអត់យល់ដើម្បីសុំខ្មាស់ឲ្យចាស់ដែរណាអរគុណច្រើនអូនអត់ហ៊ានទទួលទេអូនហើយតែគាត់ថាចេះបើភាសាថាស្អាតធ្វើខ្លួនស្អាតបាតអីចឹងអាហ្នឹងទទួលតែថាស្អាតអីហ្មងអត់ទទួលទេពីព្រោះគេយើងមិនមែនជាស្រីស្អាតយើងមិនមែនជាតារាយើងមិនមែនជា model អីទេសុំបែបសាមញ្ញសាមញ្ញណាស់ណាស់ស្អាតបែប model ឬមួយក៏តារាអីចឹងណាគេមុននឹងផុសរូបមួយមួយគេមុននឹងចាញ់ឡាយអីគេប្រយ័ត្នចាញ់អញ្ចឹងណាតោះស្អាតគេចាញ់តែបើយើងវិញអអេមិនគេចាញ់ណាហើយយើងអោស៊ីមានហប់នឿយមានសុខចិត្តមានដាក់ចិត្តមានសែតអីចឹងចាញ់គ្រប់ពេលចាញ់គ្រប់វិនាទីបងអ្នកអូនអរគុណច្រើនអបចិត្តចាយប៉ិនធ្វើខ្លួនស្អាតស្អាតណាស់មើលទៅអរគុណច្រើនដោយពេលដែរអូនណាពេលណាអារម្មណ៍ល្អឬមួយក៏ពេលណាដែលយើងត្រូវចង់ថតអីចឹងណាស្ដាយថ្ងៃមួយមិនខុសអ่ะខុសអ่ะបាទគាត់មកញ៉ាំហើយមកពីគាត់ស្ដាយនឹកអូនណាស់ចាបងជំរាបសួរចង់សួរអូនថាអូនដល់ណាឲ្យអូនបង្គុលតែកុំត្រាអត់យល់ទេបងបងខមមិនមកច្រើនដងអត់យល់ទេបងសម្លាញ់បងនៅតែខមមិនអញ្ចឹងបងនៅតែខមមិនអត់យល់ខ្ញុំឈប់អានហើយខ្ជិលឈឺក្បាលអានអត់យល់ផង
អូនហើយសុំក្រដាសសារបន្តិចមកជួយដៃអ៊ីធ្វើអីគេដែរអ៊ីញ៉ាំបាយនៅអ៊ីកំពុងតឡាយលក់ផលិតផលអ៊ីកំពុងតឡាយលក់ផលិតផលទិញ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 អ៊ីកំពុងតឡាយលក់ផលិតផលលក់លេលក់លេលក់ផលិតផលម៉ាក់កូនជំរាបសួរលើកទី5ហើយអូជំរាបសួរចាថ្ងៃនេះអូនស្អាតចាបងថ្ងៃនេះយើងដូចខ្ញុំនិយាយអញ្ចឹងថ្ងៃខ្លះក៏យើងមានស្អាតទៅព្រោះចេះយើងមិនតារាទេយើងមិនតារាយើងមិនអីអីទេព្រោះតារាឬមួយក៏ម៉ូដែលអីគេមុននឹងចាញ់អីគេកែរូបកែអីទៅស្អាតឬមុននឹងគេចាញ់គេថតគេត្រូវកន្លែងថតគេអីស្អាតស្អាតអញ្ចឹងណាបើយើងវិញលក្ខណៈថាយើងអ្នករស់ស៊ីបងអើយថ្ងៃខ្លះអត់ make up ថ្ងៃខ្លះឈឺថ្ងៃខ្លះអីគេចាញ់មកទាំងអស់គឺអត់ដាច់ចេះលាក់អត់ដាច់ចេះលាក់អត់ដាច់ចេះខ្វល់អីទេហើយគ្រាន់ថាចែកយើងអ្នករស់ស៊ីយើងមិនដែលមានពេលណាទៅធ្វើខ្លួនរាល់ថ្ងៃយកអូនស្អាតស្អាតស្អាតមិនអូនចាអរគុណច្រើនសុំកាតមួយចង់បានកាតគឺងាយស្រួលបំផុតបងប្អូននិយាយទៅមិនបាច់សុំហ្មងណាគឺយើងយកអីវ៉ាន់យកទៅលក់អារឿងនឹកចែណាស់អារឿងនឹកចែណាស់មកកាលហៅថតរឿងទៀតអារឿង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 ណាចេះអារ៉ារឿងនៅក្នុងរឿងតាមចាប់ស្នៃហ្នឹងមែនរឿងអត់ថតទេខ្ញុំប្រាប់ហើយថារឿងខ្ញុំអត់ថតទេខាតពេលពួកខ្ញុំអ្នករស់ស៊ីខ្ញុំពីមុនមកខ្ញុំធ្លាប់និយាយតាំងពីខ្ញុំនៅថតរឿងតាមចាប់ស្នែម៉េះខ្ញុំនិយាយតាខ្ញុំនិយាយតាតាំងពីថតរឿងតាមចាប់ស្នែអត់ទាន់ចប់ខ្ញុំនិយាយថាខ្ញុំឈប់ថតរឿងខ្ញុំឈប់ថតរឿងហើយប៉ុន្តែបើសិនជាថត MV ខ្ញុំថតពួក MV អីថតមួយថ្ងៃយ៉ាងច្រើនណាស់2ថ្ងៃ3ថ្ងៃមកជប់អីចឹងទេប៉ុន្តែបើរឿងគឺខាតការងាររស់ស៊ីផងខ្ញុំរឿងហ្នឹងបងប្អូននិយាយទៅជីវិតខ្ញុំគឺខ្ញុំអត់ដាច់ឆ្លងកាត់ការថតរឿងឯងដល់ពេលចឹងទៅយើងថតទៅវាខាតពេលខាតពេលហើយខ្ញុំមិនទុំតែប្រាប់បងប្អូនឥឡូវទេគឺខ្ញុំប្រាប់យូរហើយថាការដែលយើងថតរឿងគឺខាតពេលខ្ញុំប្រាប់តាំងពីខ្ញុំថតរឿងតាមចាប់ស្នែមិនមែនខ្ញុំទុំតែប្រាប់ឥឡូវឯណាបងប្អូនថាខ្ញុំឈប់ថតហើយរឿងគឺខ្ញុំឈប់ថតហើយខ្ញុំចង់និយាយចឹងតួជើងអូនចៅជើងកាយអូរឿងតួអូហ្នឹងហើយបើថត MV ថតអូនប៉ុន្តែបើសិនជាថតរឿងអត់ថតទេថត MV ថតថត MV ជាសាច់រឿងថតប៉ុន្តែបើសិនជារឿងគឺបងអត់ថតទេបងឈប់ថតយូរហើយបងលក្ខណៈថាហើយបើនិយាយពី MV ហ្នឹងក៏អញ្ចឹងដែរ MV ហ្នឹងក៏បងឈប់ថតដូចជាមួយឆ្នាំជាងណាបងប្អូនតាំងថតរឿងមកគឺយើងរវល់ឡងឥឡូវនេះចូលមកថតវិញហើយចាហើយប្រហែលជាចុងខែនេះក៏បងចាប់ផ្ដើមថតម្ដងទៀតហើយចុងខែនេះក៏បងថត MV ជាសាច់រឿងបងថត MV ជាសាច់រឿងណឹកចែតើចាថតរឿង MV រឿងអើចម្រៀងតាមចាប់ស្នែបងប្អូនចម្រៀងតាមចាប់ស្នែណឹកចែនឹកចែតើសុំលុយបាន50ដុល្លារចែបើនឹកបងសុំលុយបងបាច់នឹកឯណាអូនណាចាម៉ូតសក់សុំនឹងមុខ
អឺនិយាយទៅម៉ូតសក់ហ្នឹងគឺខ្ញុំធ្វើមកយូរហើយហើយណាមួយតាំងខ្ញុំនៅអឺ single ក៏ខ្ញុំធ្វើនិយាយទៅប្រចាំតកូលដែរណាម៉ូតសក់ហ្នឹងតែគ្រាន់ហាក្រួយក្រួយមកទៀតខ្ញុំអត់សូវធ្វើម៉ូតសក់ហ្នឹងដោយសារអឺកាលពេលហ្នឹងខ្ញុំសក់សេះហ៎ដល់សក់សេះខ្ញុំធ្វើម៉ូតសក់ហ្នឹងអត់សូវត្រូវអញ្ចឹងខ្ញុំនៅក្មេងខ្ញុំចេះឡាយលក់អីវ៉ាន់ទេខ្ញុំអត់ចេះឡាយលក់អីវ៉ាន់ទេបើនៅក្មេងអត់ចេះឡាយលក់អីវ៉ាន់គឺយើងរៀនទៅណាអូនណាព្រោះតំណាងចៃចៃអ៊ីក៏ក្មេងក្មេងច្រើនអញ្ចឹងអឺមិនថានេះអីទេយើងធ្វើអីក៏ដោយយើងចេះយើងត្រូវតែរៀនអញ្ចឹងណាហើយចៃមានកងដៃកូនក្មេងតម្លៃ100អត់មានអូនមានមានឥឡូវអូនអាចទៅមើលដល់ហាងបានឥឡូវថ្ងៃនេះភ្ញៀវនៅហាងពេជ្ររៀងច្រើនមកមិញនេះលក្ខណៈថាស្ដាយភ្ញៀវដែរហ្នឹងអត់ចង់មកបងប្អូនប៉ុន្តែគ្រាន់តែថាប្រញាប់ចឹងណាស្អាតណាស់ចា៎ហើយបងប្អូនអ្នកដែលគាត់ចង់បានប្រភេទ BBCC កញ្ចប់ផងយើងណាបងប្អូនណា BBCC កញ្ចប់មួយកញ្ចប់10000ណាបងប្អូនចាបងប្អូនអាចទិញពីតំណាងចាយចាយក៏បានបងប្អូនអាចទិញពី page យើងក៏បានហើយនេះគឺប្រភេទក្រែមណាបងប្អូនក្រែមដើមម្ដាម10ម្ដាម10ដុល្លារម្ដាម10ដុល្លារ12ដុល្លារហើយហ្នឹងអូនអានេះម្ដាមហ្នឹង10ដុល្លារហើយ12 10ដុល្លារអានេះម្ដាម10ដុល្លារណាបងប្អូនណាចាចាយ XS ញ៉ាំហើយចាយញ៉ាំ XS ហើយនៅអូនញ៉ាំហើយចាអូនញ៉ាំហើយអរគុណច្រើនអូនណ៎ញ៉ាំហើយអូន XS ថ្ងៃនេះញ៉ាំហើយហីអញ្ចឹងមួយថ្ងៃគឺយើងញ៉ាំតែម្ដងឯងយើងញ៉ាំតែមួយគ្រាប់ឯងណាស្អាតណាស់ចាយអរគុណច្រើនអូនអរគុណអរគុណខ្លាំងខ្លាំងអញ្ចឹងសូមណែនាំបងប្អូននេះគឺជាប្រភេទទឹកអនាម័យណាចានេះគឺជាប្រភេទទឹកអនាម័យផនក្រុមហ៊ុនយើង12ដុល្លារអានេះគឺជួយបំបត្តិក្លិនបំបត្តិរលមាស់ហើយនឹងជួយឲ្យកន្លែងអាកបានរបស់យើងខ្ជិបរួមតូចណាបងប្អូនចាខ្ញុំជា fan ចាយអរគុណច្រើនអូនអរគុណខ្ញុំស្រកបាន20គីឡូចាយអរគុណចាយអូយអរគុណច្រើនអរគុណច្រើនមែនទែនអរគុណខ្លាំងខ្លាំងណាចាតោះតោះឥឡូវនេះបងប្អូនចាអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកបានអាចឆាតចូលផេកបានហើយមួយទៀតអ្នកដែលគាត់ចង់បានស្បែកមុខគាត់ស្រស់ស្អាតណាបងប្អូននេះចាសសម្លៃជូតមុខទឹករ៉ែផងយើងមួយកំប៉ុងចា15ដុល្លារខ្ញុំហ្វ្រីសេវាហើយបងប្អូនចង់បាត់មុនបាត់ជាប់បាត់ឆ្នាំបងប្អូនប្រើជាមួយនឹងចាលេមង្គលផងយើងណាចាធ្លាប់ជួបចានៅក្រៅពេលនៅហាងពេជ្រចាអរគុណច្រើនអបចិត្តចាឲ្យតែអ្នកមកទិញពេជ្រជួបច្រើនចាខ្ញុំទិញលេត្រូវរង្វាន់500ដុល្លារបើកនៅណាបើកនៅក្រុមហ៊ុនអបចិត្តបើកនៅក្រុមហ៊ុនប៉ុន្តែបើសិនជានៅតាមខេត្តបើសិនជានៅតាមខេត្តតតងមកក្រុមការងារផងយើងណាបើខ្ញុំតនេខ្ញុំចុះទៅបើកផ្ទាល់ឲ្យតែម្ដងបងនៅដល់ណាដែរបងបងត្រូវរង្វាន់លេចុះច្បាស់500បងនៅដល់ណាដែរបងចាចែទឹកអនាម័យល្អខ្លាំងអ៊ូល្អបងអើយល្អខ្ញុំប្រើរាល់ថ្ងៃដែរនឹងដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងខ្ញុំជាអ្នកលក់អីគឺខ្ញុំប្រើនឹងខ្ញុំលក់អីគឺខ្ញុំប្រើនឹងផ្ទាល់តែម្ដងជាស្រ័យបងបងម៉េចបងម៉ៃម៉ាក់លៀងនោះម៉ាក់សាងអីបងត្រូវលេបងបើកលេចូលច្បាស់ត្រូវ500ដុល្លារបងនៅម្ដុំណាវិញបងអីគេណងអូនថៃសមុនណាអូកៅអៅទុកនឹងទុកនឹងអញ្ចឹង
នៅតាកែវខ្ញុំដឹងនៅតាកែវហើយខ្ញុំលឺខ្ញុំបានផុសគាត់ដែរតានៅតាកែវប៉ុន្តែគាត់នៅម្ដុំណាវិញគាត់នៅភូមិអីគេឃុំអីចឹងណាហើយគាត់នៅរបៀបថានៅកន្លែងផ្សារឬមួយក៏នៅរៀងក្នុងភូមិចឹងណាបងចែស្បែកខ្ញុំរៀងក្រហមតែមិនមែនខ្មៅទេតែចង់ដឹងថាបើប្រើលេម៉ានកំប៉ុងនិយាយទៅបើសិនជាខ្ញុំកំណត់អត់ត្រូវទេដោយសារស្បែកមនុស្សយើងគឺខុសគ្នាប៉ុន្តែខ្ញុំអាចកំណត់ថ្ងៃដែលប្រើដឹងប្រសិទ្ធភាពបានអូនក្រោយការប្រើរយៈពេល5ថ្ងៃទៅ6ថ្ងៃនឹងឃើញប្រសិទ្ធភាពសំឡីជូតមុខល្អខ្លាំងខ្ញុំលក់ដាច់ខប់ខប់អរគុណច្រើនបើផល្លាអរគុណបងអ្នកមីងខ្ញុំទៅធ្វើដែរមកមីងត្រឹមតែអ្នកអនាម័យក៏បានមីងអត់យល់ស្រុកព្រៃកប៉ាស់ភូមិក្រឹកព្រៃកប៉ាស់ចាបងចាព្រៃកប៉ាស់ព្រៃកប៉ាស់នឹងចិត្តភ្នំជីសូមែនបងបើសិនជានៅចិត្តឲ្យខ្ញុំរត់ទៅបងខ្ញុំទៅចាច់ផ្ទាល់ហ្មងណាបងនឹងឲ្យលេចូលច្បាស់នឹងឲ្យខ្ញុំរត់ពេលទៅដែរតាបងតែបងនឹងចិត្តសាអត់បងតែបងនឹងចិត្តសាអត់អឺចាំមើលសិនបងខ្ញុំអាចទៅផ្ទាល់បានខ្ញុំទៅចាច់ជូនបងផ្ទាល់ណាបងណាចាខ្ញុំឡាយទៅបិទមកមើលមេម្ដងចាបងអរគុណច្រើនបងស្អាតណាស់បងចែបើចង់ប្រើលេចែផ្ដាច់លេគេប្រហែលថ្ងៃអឺលៀបអត់អឺបើសិនជាចង់ប្រើលេបងអូនកំពុងតែជាប់ប្រើលេគេអូនឯងផ្ដាច់លេគេ2ថ្ងៃហើយចាំអូននៅស្ប៉ាស្បែកចេញ3ថ្ងៃក៏បានដែរអូនឯងផ្ដាច់លេគេ3ថ្ងៃទៅហើយអូនឯងស្ប៉ាស្បែកនេះហើយអូនដូរមកលេលៀបលេបងបានណាចាផ្ដាច់មួយអាទិត្យក៏បានដែរអូនផ្ដាច់មួយអាទិត្យក៏បានដែរចាំឲ្យគ្នាយើងរៀបចំមកបងហើយឲ្យចុងភៅនោះមកយកមករៀបផងយកមកអត់មានអីការទេចែខ្ញុំប្រើយូរហើយល្អណាស់អរគុណច្រើនអូនអ៊ំស្អាតអរគុណច្រើនក្មួយអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលណាបងប្អូនចាជាពិសេសលេចូលច្បារផនយើងតែម្ដងនេះបងប្អូនចាអូមានរង្វាន់បើកត្រូវពិតតែម្ដងបងប្អូនឃើញអត់ចាអូនៅខាងត្បូងផ្សារព្រៃល្វានៅខាងត្បូងផ្សារព្រៃល្វាប្រៃល្វាហ្នឹងហើយបងហ្នឹងហើយអត់អីទេអញ្ចឹងចាំខ្ញុំឲ្យក្រុមការងារខ្ញុំតាក់ទងទៅណាបើសិនជាខ្ញុំទៅបើកជួបបងបានគឺខ្ញុំទៅផ្ទាល់តែម្ដងបងដើម្បីចង់ដឹងថាបងទិញពីកន្លែងណាអីកន្លែងណាអញ្ចឹងណាណាមួយក៏ចង់ចុះសួរសុខទុក្ខអ្នកដែលគាត់ប្រើលេចូលច្បារផងយើងដែរបងចាចែចែកលេមែនចែលក់មកកប៉ុង30ដុល្លារអូនហ្វ្រីសេវាជូនចាហ្វ្រីសេវាជូនណាអូនណាចាហែមស្ប៉ា
ចាយសុំ1000ដុល្លារមកទុករៀនអអូនគិតថាការសុំនឹងស្រួលមែនអូនអត់បងដឹងថាអូនទៅសេលេងទៅសេលេងប៉ុន្តែពេលខ្លះក៏យើងអត់យើងកុំគិតអញ្ចឹងណាមានន័យថាចេះអូនត្រូវដឹងថាកុំថាឡើយ1000ដុល្លារសុំបីតលុយ100ដុល្លារក៏យើងពិបាករកដែរអូនអូនឯងដឹងថាបងឡាយមកម្ដងនេះបងលក់បានម៉ាណែបងឡាយមួយជើងរាប់ម៉ោងណាបងលក់យ៉ាងច្រើនបាន70 80ដុល្លារទេអត់បាន100ដុល្លារទេមានពេលខ្លះបងឡាយបងចាយលុយអស់ឡើងរាប់ពាន់ផងដើម្បីគេដើម្បីចាការធ្វើទីផ្សារទូទៅអញ្ចឹងណាអញ្ចឹងការដែលយើងគិតថាយើងសុំគេបានងាយយើងខ្ចីគេបានងាយឬមួយក៏អីយើងត្រូវគិតដល់ការសងគេវិញផងហើយយើងត្រូវគិតដល់កម្លាំងវាឈាមគេដែលគេខំរកផងអញ្ចឹងអូនឃើញបងស្រាប់ហើយបងធ្វើបុណ្យគឺបងធ្វើបុណ្យហ្មងគឺបងដែររំលឹកបាក់កាយឬមួយក៏រំលឹកកោះកាយអីមកហ៎ប៉ុន្តែបងចូលចិត្តអ្នកដែលតស៊ូបងចូលចិត្តអ្នកដែលតស៊ូអ្នកដែលតស៊ូមិនខ្មិចពីព្រួយគេជីវិតផាន់បងបានមកដល់ការតស៊ូសប្ដថ្ងៃនេះណាបងតស៊ូរហូតដល់សប្ដថ្ងៃយើងធ្វើការឲ្យគេក៏យើងពិបាកយើងរកស៊ីខ្លួនឯងក៏យើងពិបាកអ្វីក៏ដោយឲ្យតែពាក្យថារកលុយគឺពិបាកអត់ស្រួលទេអញ្ចឹងយើងកុំទ្រលាប់ហាមាត់យើងខ្ចីគេខ្ចីលុយគេឬមួយក៏អីមុននឹងយើងខ្ចីគេយើងត្រូវដឹងពីការដែលយើងរកសងគេផងបើយើងគ្រាន់តែខ្ចីគេហើយយើងអត់ដឹងថាពេលណាដែលយើងត្រូវសងគេបានចឹងមានន័យថាយើងស្មើនឹងមនុស្សបោកប្រាស់អញ្ចឹងអាកន្លែងនឹងហើយមុននឹងយើងហាត្រូវខ្ចីគេយើងត្រូវដឹងពីថ្ងៃកំណត់នៅក្នុងការសងគេឬមួយក៏លទ្ធភាពយើងនៅក្នុងការសងគេមិនមែនខ្ចីគេឲ្យតែបានមកដោះទាល់មួយសារហើយយើងត្រូវតាពេលណាក៏បានពេលណាក៏បានទេអញ្ចឹងវាកម្មពីហើយការសុំនឹងអញ្ចឹងដែរបើសិនជាយើងគិតថាការសុំលេងក្តៅមែនក្តៅអាហ្នឹងវាទ្រលាប់មាត់យើងណានៅពេលដែលយើងហាស្ដីទៅវាអាចនឹងប៉ះពាល់អារម្មណ៍អ្នកផ្សេងហើយវាអាចនឹងធ្វើឲ្យអ្នកផ្សេងគិតថាយើងជាមនុស្សពីមិនអញ្ចឹងអូនគិតចំណុចហ្នឹងឲ្យច្បាស់អូនគិតចំណុចហ្នឹងឲ្យច្បាស់អញ្ចឹងខ្ញុំអត់និយាយទេគ្រាន់តែខ្ញុំចែករំលែកជូនទៅកាន់ប្អូនដែលគាត់និយាយមកហ្នឹងណាអញ្ចឹងអូនឃើញស្រាប់ហើយសង្គម Facebook មួយនេះគឺខ្ញុំអ្នកដែលស្គាល់ខ្ញុំភាកច្រើនតាមរយៈមនុស្សធម៌ច្រើនអញ្ចឹងខ្ញុំក៏នៅតែធ្វើបន្តហើយខ្ញុំក៏មិនមែនទំតែធ្វើដែរខ្ញុំធ្វើមកយូរហើយខ្ញុំធ្វើម្ដងច្រើនច្រើនប៉ុន្តែខ្ញុំមិនដែររំលឹកបាក់ប្រកាយឬមកខ្ញុំយកមកនិយាយនៅក្នុងការ live រស់ស៊ីផងខ្ញុំទេខ្ញុំតែជួយហាយហាវអីហើយប៉ុន្តែពេលខ្លះអ្នកខ្លះដូចថាគាត់ហាស្ដីមកដូចជារៀងដូចអត់សូវគិតណាហ្នឹងហើយអត់សូវគិតអញ្ចឹងគាត់ត្រូវយល់ពីអ្វីដែលគេហៅថាការដែលជួយហើយនឹងការដែលយើងចង់បានរបស់គេគឺវាខុសគ្នាចង់និយាយអញ្ចឹងត្រូវហើយបងស្រីមនុស្សយើងកើតមកមិនមែនអ្វីគ្រប់យ៉ាងដោយឯងនោះទេចាអូនចាប្រឹងណាអូនរងថ្ងៃហ៎អូមែនថាអូយើងអង្គុយស្ងៀមយើងបានលុយទេបើសិនជាខ្ញុំឧទាហរណ៍ខ្ញុំលក់ផលិតផលមួយបើសិនខ្ញុំចង់លក់ផលិតផលដាច់តតខ្ញុំមានសកម្មភាពតតខ្ញុំចេញ live តតខ្ញុំចេញធ្វើវីដេអូតតខ្ញុំចេញផុសតតខ្ញុំចេញថតអញ្ចឹងបានខ្ញុំបានលក់ផលិតផលខ្ញុំដាច់មែនខ្ញុំលក់ផលិតផលខ្ញុំចង់លក់ផលិតផលនឹងដាច់ខ្ញុំនៅតែផ្ទះខ្ញុំរកតគ្រូទាយខ្ញុំទៅរកតគ្រូស្នែយកមកធ្វើអីគេលក់ដាច់ទេបើយើងអត់មានសកម្មភាពហ៎យើងមិនមែនដេកចាំព្រេងវាសនាយើងមិនមែនដេកចាំពេលវេលាមកណាអញ្ចឹងយើងត្រូវតែមានសកម្មភាពទោះយើងធ្វើការឲ្យគេក៏ដោយយើងធ្វើការឲ្យគេយើងមកធ្វើការមិនមែនយើងមកធ្វើការឲ្យគេដើម្បីតែរងចាំថ្ងៃបាក់ប្រាក់ខែទេ
អញ្ចឹងបើសិនជាយើងធ្វើអញ្ចឹងយើងនៅតែប៉ុណ្្នឹងយើងអត់ទៅមុខទេណាស់អញ្ចឹងត្រូវហើយបងសិលចាអូនអរគុណច្រើនតោះឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់ចូលរស៊ីមួយខ្ញុំបងប្អូនអាចចូលរស៊ីបានតាមរយៈ24ដុល្លារអូនណាចា24ដុល្លារចានេះ24ដុល្លារនេះចាហើយមួយទៀតនេះលេចូលច្បាប់ផនយើងណាអូនណាចាលេចូលច្បាប់ផនយើងអូបើពីមុនណាបងប្អូនខ្ញុំនិយាយត្រង់ហ្មងបើពីមុនណាខ្ញុំឡាយឥឡូវហ្នឹងណាខ្ញុំគ្រាន់តែឡាយហើយវាយូរតិចមែនប៉ុន្តែខ្ញុំលុបបានតែបើពីមុនផងណាខ្ញុំឡាយពេលខ្លះខ្ញុំឡាយដល់ទៅ 10k 20k ហ៎បងប្អូនអស់គ្នាតាមមួយក៏ខ្ញុំលុបអត់បានដែរនេះនិយាយប្រាប់បងប្អូនត្រង់ហ្មងអ្នកណាគេឡាយលុបអីវ៉ាន់តាមអនឡាញដាច់ខ្ញុំឡាយលុបអត់ដាច់ទេខ្ញុំនិយាយមែនខ្ញុំឲ្យតែតំណាងចាយចាយខ្ញុំលុបទេអានេះនិយាយចឹងត្រង់ហ្មងចាមែនណានិយាយមែនតើតោះឥឡូវនេះចាអ្នកដែលគាត់ចង់បានចាជាមួយនឹងផលិតផលបងប្អូនអាចចាផ្សាក់ប្រាប់ប្រាស់បានជាមួយនឹងលេមង្គលលេបាត់មុនបាត់ជាប់បាត់ស្នាមណាចាចង់ចេះត្រូវខំរៀនចង់មានត្រូវខំប្រឹងប្រែងរកចាបងចាអរគុណច្រើនបងចាតោះឥឡូវនេះសម្រាប់សំឡីទឹកក្រៃជូតមុខផាន់យើងចាមួយកំប៉ុងចា15ដុល្លារខ្ញុំហ្វ្រីសេវាជូនបងប្អូនណា25ខែក្រុងហើយមួយទៀតចំពោះជាមួយនឹងលេមង្គលបងប្អូនអ្នកដែលគាត់មានបញ្ហាមុខមុនមុខជាប់មុខស្នាមបងប្អូនជូតជាមួយសំឡីនេះជូតម្ដង2សន្លឹកណាបងណាចាជូតម្ដង2សន្លឹកហើយគាត់ប្រើជាមួយនឹងលេមង្គលនេះតម្លៃ3ដុល្លារអញ្ចឹងមួយឈុតនេះគឺ18ដុល្លារអញ្ចឹងបងប្អូនប្រើឈុតនេះគឺបងប្អូននឹងបាត់មុនបាត់ស្នាមលឿនតែម្ដងអញ្ចឹងបងប្អូនចាសាក់ប្រើប្រាស់ទាំងអស់គ្នាហើយមួយទៀតចានេះគឺជាប្រភេទផលិតផលសម្រក់រាងវីតាមីនសម្រក់រាងចា XS សម្រក់រាងផាន់យើងចាមួយកំប៉ុង20ដុល្លារហ្វ្រីសេវា25ខែក្រុងចាហ្វ្រីសេវា25ខែក្រុងណាបងប្អូនចាហ្វ្រីសេវា25ខែក្រុងអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនឆាតចូល page ឥឡូវឬមួយក៏តាក់ទងទិញតាមដំណាងចាយចាយផងខ្ញុំចាតាក់ទងទិញតាមដំណាងចាយចាយនេះគឺជាប្រភេទទឹកអនាម័យបងប្អូនណាតម្លៃ12ដុល្លារបងប្អូនជួយលើកជួយបំបត្តិរាល់បញ្ហាចាគ្រប់យ៉ាងទាំងអស់របស់ស្ត្រីអញ្ចឹងបងប្អូនសាក់ប្រាប់ប្រាប់បានអូសូមបញ្ជាក់ផងដែរថាទឹកអនាម័យនេះយើងប្រើបានទាំងមនុស្សប្រុសនិងមនុស្សស្រីតែម្ដងណាបងប្អូនចាក្រែមចាក្រែមមួយដើម10ដុល្លារបងប្អូនក្រែមនេះមួយដើម10ដុល្លារក្រែមមួយដើម10ដុល្លារបងណាចាអញ្ចឹងយើងមាន4ពណ៌4ជម្រើសអញ្ចឹងអ្នកគាត់ចង់បានបងប្អូនអាចឆាតចូលផេកបានណាចាចង់បានអាចឆាតចូលផេកបានណាបងប្អូនចាហើយចំពោះនេះគឺជាប្រភេទ Colossi Qtan ចាវីតាមីនបំបត្តិមុខមុនមុខជាន់មុខស្នាមជួយឲ្យសចេញមកខាងក្នុងហ្មងចង់បានវីតាមីនក្មេងគិតវីតាមីននេះគឺប្រើបានទាំងក្មេងនិងមនុស្សធំមនុស្សចាស់អញ្ចឹងឡើងទម្ងន់បងប្អូនឡើងទម្ងន់អញ្ចឹងជួយឡើងទម្ងន់លូតកម្ពស់ចាជួយឡើងទម្ងន់និងលូតកម្ពស់បានល្អណាបងប្អូនណាចាជួយឡើងទម្ងន់និងលូតកម្ពស់បានល្អអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកបានណាចាឆាតចូលផេកបានខ្ញុំមើលខមមិនអត់ទាន់ឃើញចាំតិចបងប្អូនមើលមើលមួយថ្ងៃចង់ចង់និយាយថាទោះជាភេកខ្ញុំជាប់ភេកខ្ញុំមានបញ្ហាមកក្រោយខ្ញុំនៅតែប្រឹងតទៅមុខទៀតមករយៈមុនគឺខ្ញុំបាក់ទឹកចិត្តខ្លាំងមែនទែនដោយសារអីគេបងប្អូនដោយសារភេកខ្ញុំមានបញ្ហា
បងប្អូនគិតមើលចុចចូលក្នុង page ចាដល់ពេលដល់ថ្នាក់ដូចខ្ញុំហងៃយកខោនផាន់ខ្ញុំផ្ទាល់ហ្មងខ្ញុំចុចចូលទៅក្នុង page ខ្ញុំហ្នឹងចង់5នាទីទៅនាំតាវាលោត page ឲ្យអញ្ចឹងហើយយើងផុសរូបទៅប៉ះរូបខ្លះទៅគេ block គេអីចឹងទៅហើយដល់ពេលខ្ញុំចុច like អត់លោត like ទៅឲ្យ fan យើងឬមួយក៏អ្នកដែល follow យើងឬមួយក៏អ្នកដែលគាត់ដាក់ cipher អីចឹងទេអញ្ចឹងគឺបំបាត់យើងចោលហ្មងហើយ view ក៏បិទ view យើងដែរមានន័យថាលក្ខណៈថាបើនិយាយពីសតិអារម្មណ៍វិញគឺខ្ញុំមានអារម្មណ៍ថាខ្ញុំ stress ខ្លាំងមែនតើណាបញ្ហាគឺវាមានច្រើនមែនតើនៅក្នុងជីវិតមនុស្សម្នាក់ម្នាក់អញ្ចឹងប៉ុន្តែខ្ញុំអាចទៅមុខបានខ្ញុំអាចបន្តបានខ្ញុំអាចញញឹមដាក់គ្រប់គ្នាបានអញ្ចឹងណាអញ្ចឹងពេលខ្លះយើងមើលទៅគេឃើញថាអូសบายអីអីអញ្ចឹងណាមិនពេលខ្លះមិនដូចការដែលយើងគិតថាគេអត់មានបញ្ហាមែនទេអ្នកមានដើរអ្នកមានណាបងប្អូនចាមនុស្សយើងតើតែមានការតស៊ូទៅមានភាពជោគជ័យក្នុងជីវិតការសុំគឺមានពេលវេលាផ្សេងពីការរកស៊ីខ្ញុំចូលចិត្តមើលការឡាយបងចាអូនហ្នឹងហើយអូនໃຫយអូនមើលឃើញស្រាប់ហើយពេលខ្លះខ្ញុំរកស៊ីសួរថាចេះខ្ញុំបានលុយមកពីណាបើខ្ញុំមិនបានលុយមកពីការរកស៊ីផនខ្ញុំហើយសួរថាខ្ញុំអង្គុយនេះខ្ញុំពុំអង្គុយនេះខ្ញុំអង្គុយធ្វើអីទៅខ្ញុំអង្គុយឡាយហើយសួរថាឡាយឡាយទៅគេសុបាយមែនអត់សុបាយទេគឺខ្ញុំឡាយលក់ផលិតផលខ្ញុំឡាយដើម្បីបង្ហាញពីផលិតផលផនខ្ញុំខ្ញុំឡាយដើម្បីផ្ដល់ជាគំរូទៅកាន់តំណាងចែកចាយនឹងដៃគូសហការផនខ្ញុំអាហ្នឹងគឺអញ្ចឹងបងប្អូនចាអញ្ចឹងអាកន្លែងហ្នឹងហើយដែលខ្ញុំចង់ប្រាប់ថាអូខេអ្នកខ្លះមានបញ្ហាតិចតួចអីតិចតួចអោយបាក់ទឹកចិត្តឈប់ហ៎មិនមែនមនុស្សយើងគ្រប់គ្នាសត្វតែអាចរងមាំគ្រប់ពេលទេមានពេលខ្លះក៏បាក់ទឹកចិត្តដែរប៉ុន្តែកុំបាក់យូរពេកកាលណាតែយើងបាក់យូរពេកឯណាលុយសួរបាក់យូរពេកពីណាឲ្យលុយយើងងាកទៅសាក់ថ្មជីវិតងាកទៅនេះងាកដល់លេខនេះងាកដល់លេខមួយណាលុយកន្លែងហ្នឹងហើយដែលចង់ប្រាប់ហ្នឹងបើពីមុនមកយើងធ្លាប់ចាយច្រើនដល់ទៅពេលថ្ងៃណាមួយដែលយើងរកលុយអត់បានធ្វើមិនចូលអាហ្នឹងតោះតែយើងរៀនកាត់បន្ថយចំណាយអញ្ចឹងយើងដឹងមុនយើងត្រូវរៀនកាត់ថយចំណាយតាមហ្នឹងចង់អ្នកណាថាមិនថាទេហើយបងប្អូនត្រូវដឹងណានៅពេលដែលយើងធ្វើអ្វីមួយយើងត្រូវគិតពីអនាគតខ្លួនឯងកុំថាអូមានលុយចាយឆៀងអូអត់គិតទេអត់ចេះគិតទេដល់ពេលខ្លួនឯងមានបញ្ហាមួយសួរថាអ្នកអស់នឹងមកជួយយើងការរៀនមានណាគេជួយយើងការទេក្រៅពីខ្លួនឯងសូម្បីតែបងប្អូនប្រកាសក៏ដោយក៏គ្មានណាគេជួយយើងបានទេក្រៅពីពាក្យថាអូអាណិតអសូរអីចឹងទៅអត់មានអ្នកណាគេអាចជួយយើងបានក្រៅពីខ្លួនឯងរឹងមាំឡើងរឹងមាំឡើងអានោះអញ្ចឹងពេលខ្លះខ្ញុំប្រាប់គេថាឲ្យអ្នកទាំងអស់គ្នារឹងមាំទាំងដែលខ្ញុំនេះកំពុងតែសោកសាច់អស់នៅក្នុងការដែលខ្ញុំកំពុងតែមានបញ្ហាណាបងប្អូនអូខេអញ្ចឹងចង់ប្រាប់ថាមនុស្សយើងម្នាក់ៗអត់មានអ្នកណាគេស្រួលជាងអ្នកណាទេអញ្ចឹងមានតែម្យ៉ាងគាត់គឺការតស៊ូប្រឹងប្រែងណាបងប្អូនណាថ្ងៃហើយយើងកុំគិតថាអូយើងកំពុងតែពិបាកអូយហេតុអីខ្ញុំពិបាកមែនណោះឃើញគេនោះស្រួលមែនអត់មានណាស្រួលជាងអ្នកណាទេខ្ញុំសូមប្រាប់បងប្អូនថាអត់មានអ្នកណាគេស្រួលជាងអ្នកណាអត់មានអ្នកណាគេអស្ចារ្យជាងអ្នកណាទេអ្នកមានលំបាកដល់អ្នកមានយើងលំបាកដល់យើងណាបងប្អូនអ្នកស្អាតលំបាកដល់អ្នកស្អាតអ្នកអត់ស្អាតលំបាកដល់អ្នកអត់ស្អាតអ្នកបងប្អូនត្រូវគិតប៉ុណ្ណឹងអត់មានអ្នកណាគេអស្ចារ្យជាងអ្នកណាទេខ្ញុំនិយាយត្រង់ចាបច្ចុប្បន្ននេះគឺអញ្ចឹងបងប្អូនគឺអញ្ចឹងសូមលើកទៅចិត្តខ្លួនឯងឡើងណាអ្នកគាត់កំពុងតែ
បាក់ទឹកចិត្តឬមួយក៏អ្នកដែលគាត់កំពុងតែគិតថាអូយកគាត់ទៅយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងគេណាឃើញថាគេអស្ចារ្យជាងខ្លួនឬមួយក៏ដូចថាបំបាក់ទឹកចិត្តខ្លួនឯងអីណាលើកឡើងបងប្អូនមើលវីដេអូខ្ញុំឡាយមើលសួរថាអញ្ចឹងខ្ញុំឡាយពីមុនមិនមែនប៉ុណ្ណឹងណាអូខេផេកខ្ញុំខូចប៉ុន្តែខ្ញុំនៅតែទៅមុខសួរថាខ្ញុំនៅតែទៅមុខបានដោយសារគេនេះកំឡុងចិត្តផងខ្ញុំឯងកំឡុងចិត្តផងខ្ញុំឯងកំឡុងចិត្តផងខ្ញុំនឹងទៅមុខតទៅបានខ្ញុំឡាយណាអ្នកមើលខ្ញុំតែពីរអ្នកខ្ញុំនៅតែឡាយពីព្រួយគេដោយសារគេព្រោះខ្ញុំដឹងថាគ្រប់យ៉ាងទាំងអស់បានមកពីសកម្មភាពផេកចាប់យើងអោះចាប់យើងពីណៃយើងជាប់ចេះមួយចេះពីរជាប់បើយើងផេកជាប់ហើយបើអីហើយបើយើងអត់បានឡាយអត់បានបញ្ចេញមុខមកធ្វើម៉េចទៅមានហ្វេនខ្លះក៏ឆាតទៅចេះចាដល់ណាចាដល់ណាខានឡាយយូរមែនអត់មានខានឡាយទេខ្ញុំឡាយរាល់ថ្ងៃប៉ុន្តែដោយសារផេកខ្ញុំគឺមានបញ្ហាផេកខ្ញុំគេបិទអត់ឲ្យឃើញអានោះអញ្ចឹងហើយសួរថាអូបើខ្ញុំម្លែងតែបាក់ទឹកចិត្តខ្ញុំម្លែងតែពិបាកចិត្តរងថ្ងៃនឹងមិនមែនអត់ពិបាកចិត្តទេពិបាកចិត្តសែត stress រឿងបញ្ហាភេកហ្នឹង stress ខ្លាំងហ្មងដោយសារអីគេប៉ុន្តែខ្ញុំនៅតែទៅមុខបានខ្ញុំនិយាយហើយនិយាយទៀតថាខ្ញុំនៅតែទៅមុខបានចាចែខ្ញុំប្រើយូរហើយល្អខ្លាំងណាស់អរគុណច្រើនអូនអរគុណឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានចាការរស់ស៊ីឬមួយក៏ចង់បានជាផលិតផលបំបត្តិមុនបំបត្តិជន់ខ្ញុំមានជាផលិតផលបំបត្តិមុនបំបត្តិជន់ជូនបងប្អូនណាចានេះបងប្អូនចាលេមង្គលមានជប់មានថ្ងៃជប់$3មួយខ្លងថ្ងៃ$3មួយខ្លងអញ្ចឹងបងប្អូនចាអាចសាកប្រប្រាស់បានចាតាមរយៈលេមង្គលហើយមួយទៀតសម្រាប់អ្នកដែលគាត់មានបញ្ហាមុខខ្លាំងគាត់ប្រើផលិតផលគេអត់សូវត្រូវនេះដោយសារអីគេបងប្អូនដោយសារគាត់លាងសម្អាតស្បែកមុខឲ្យបានស្អាតល្អឬមួយក៏គាត់ខ្វះនៅសារជាតិថ្នាំផ្សេងៗដើម្បីជួយវីតាមីនទៅលើមុខគាត់នេះបងប្អូនសម្លេងទឹកដែរផងយើងមានសារជាតិជួយពិសេសតែម្ដងសម្រាប់បងប្អូនមួយចំនួនដែលគាត់កំពុងតែមានបញ្ហាស្បែកមុខចាដូចជាជាំមុនចាឲ្យខ្មៅអីអញ្ចឹងទៅឃើញបងឃើញអនឡាញរហូតបងមើលរហូតចាបងចាហ្វេនខ្លះគាត់ឃើញរហូតទៅតែអ្នកខ្លះទៀតគឺគាត់គឺ Facebook បិទអត់ឲ្យឃើញទេបងអញ្ចឹងមានន័យថាអញ្ចឹងឥឡូវហ្នឹងបើធៀបជាមួយនឹងពីមុនវិញយើងចុចមកគឺFacebook page ខ្លួនយើងលោតទៅអ្នកដែលគាត់ follow យើងហើយនឹងអ្នកដែលគាត់ដាក់គេដាក់ cipher ដាក់រូបផ្កាយដាក់រូបអីចឹងទៅអញ្ចឹងអ្នកដែលគាត់គិតថាអអ្នកដែលគាត់ធ្លាប់មើលពីមុនលោតទៅឥឡូវលែងលោតទៅហើយបងចាលែងលោតទៅដោយសារ Facebook បិទចាហើយបើសួរថាអញ្ចឹងពីមុនមកធ្លាប់ខ្ញុំប្រាប់បងប្អូនណាពីមុនណានៅពេលដែលខ្ញុំឡាយគ្រាន់តែធ្លាក់ដល់ជាង20ឈប់ឡាយខ្ញុំនិយាយមែនប៉ុន្តែឥឡូវនេះដោយសារអីគេខ្ញុំដឹងផ្ទាល់ដោយសារអីគេ Facebook page គឺបិទហើយមានបញ្ហាចឹងដោយសារអីគេខ្ញុំអត់តូចចិត្តខ្លួនឯងទេដោយសារខ្ញុំធ្វើមនុស្សធម៌ខ្ញុំចែកលក្ខណៈថានិយាយទៅឲ្យតែយើងរបៀបថាចែកលុយកូនក្មេងមួយគេឥឡូវនោះស្បែកចែកលុយចែកអីក្មេងៗណាមិនដែរហ៊ានផុសទេណាបងប្អូនដោយសារអីគេដោយសារ Facebook page ហ្នឹងចាប់ហ្មងឲ្យតែយើងថតជាមួយកូនក្មេងឲ្យលុយកូនក្មេងអីផុសអីហ្នឹងគឺចាប់ទៅជាប់ហ្មងហើយពីណៃយើងបងប្អូនឃើញអត់ឃើញអត់ពីណៃយើងហ្មងអញ្ចឹងណាតោះឥឡូវបងប្អូនអ្នកដែលគាត់ចង់បានលេខចូលច្បារបងណាចាលេខចូលច្បារមកកំប៉ុង30ដុល្លារខ្ញុំហ្វ្រីសេវា25ខេត្តក្រុងចាហ្វ្រីជូនបងប្អូនអត់គ្នាចានេះហ្វ្រីសេវា25ខេត្តក្រុងចាហ្វ្រីជូន25ខេត្តក្រុងតែម្ដងហើយមួយទៀតចំពោះវីតាមីនឡើងទម្ងន់ប្រើបានទាំងក្មេងទាំងមនុស្សចាស់ណាបងណាចាប្រើបានទាំងក្មេងទាំងមនុស្សចាស់អញ្ចឹងអ្នកដែលគាត់ចង់បាន20ដុល្លារខ្ញុំហ្វ្រីសេវាដូចគ្នាណាបងប្អូនចាហ្វ្រីសេវាដូចគ្នា
ហើយចំពោះសម្លៃទឹករ៉ែផងយើងក៏អញ្ចឹងដូចគ្នាខ្ញុំហ្វ្រីសេវាដូចគ្នានិយាយទៅថ្ងៃនេះបងប្អូនទិញអីគឺខ្ញុំហ្វ្រីសេវាជូនឯណាហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់រកស៊ីមួយខ្ញុំចង់ចូលដើមទុនត្រឹមតែ$24បងប្អូនអាចចូលបាននេះលេលេមង្គលនេះចាមួយឡូ$24មួយឡូ24បងប្អូនអាចមិនចូលគ្នាបានអានេះកន្លះឡូអានេះកន្លះឡូបានណាចាអានេះកន្លះឡូអានេះកន្លះឡូបានជម្រាបសួរខ្ញុំចង់អូយអានអត់ទាន់ទេបងអើយចាបងស្រីមានលទ្ធភាពបងស្រីមានផលិតផលណាដែលលាបឲ្យបាត់អាចរុយអត់ជន់ការពីម្ដងថ្ងៃចំពោះផលិតផលដែលលាបឲ្យបាត់អាចរុយមានប៉ុន្តែបើសិនជាអាចរុយនោះទៅជាបជ្រុយហើយយើងលាបអត់បាត់ទេតែបើជន់គឺទនី 100% តែម្ដងអញ្ចឹងណាចាបើជន់ទនី 100% តែម្ដងផេកអូនពេលខ្លះលោតពេលខ្លះអត់តាល់តែចូលមើលចាបងចាអូដោយសារមានបញ្ហាផេកហ្នឹងបងនេះសំបីតែខ្ញុំណានេះឥឡូវបងប្អូនមើលសំបីតែខ្ញុំចូលមើល account ផងខ្ញុំផ្ទាល់ហ្មងណាចូលមើលព្រលបែកហ្មងមើលអត់ចូលទេគឺអញ្ចឹងហ្មងខ្ញុំប្រាប់ផេកហ្នឹងនេះឡើងព្រលហ្មងព្រលហ្មងណាបងប្អូនព្រលហ្មងប៉ុន្តែខ្ញុំនៅតែលើកទឹកចិត្តខ្លួនឯងខ្ញុំនៅតែបន្តការ live ខ្ញុំនៅតែបន្តសកម្មភាពខ្ញុំដដែលខ្ញុំអត់បានផ្ដាច់សកម្មភាពខ្ញុំក្នុងពេលណាមួយទេខ្ញុំអត់បានផ្ដាច់ទេគឺខ្ញុំនៅដដែលទាំងអស់ការងារខ្ញុំនៅដដែលទាំងអស់តែម្ដងចា៎អញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំនៅតែធ្វើពីព្រោះខ្ញុំជឿជាក់លើថាបើសិនជាសមត្ថភាពផងយើងបើសិនជាយើងនៅមានសកម្មភាពយើងនៅតែមានលុយខ្ញុំអត់ដូចតំណាងចែកចាយមួយចំនួនដែលគាត់ចង់បានលុយប៉ុន្តែគាត់អត់សូវមានសកម្មភាពឯងចាអញ្ចឹងអ្នកខ្លះដល់ពេលគាត់អត់មានសកម្មភាពហ្នឹងទៅគាត់មិនមែនបន្ទោសខ្លួនគាត់ទេណាគាត់បែរមកបន្ទោសផលិតផលអាផលិតផលហ្នឹងគ្នាដឹងស្អីគ្នាដូចយើងនិយាយថាតាអង្គុយឡាយទៅយើងលក់បានតែអត់ឡាយគឺលក់អត់បានអញ្ចឹងហ្នឹងហើយតោះឥឡូវបងប្អូនចាអ្នកដែលគាត់ចង់យកទៅលក់បន្តឬមួយក៏អីបងប្អូនចាផលិតផលយើងគឺមានច្រើនមែនតើចាតកតងជាមួយនឹងផលិតផលថែសាស្បែកមុខឬមួយក៏លេអីចឹងណាបងប្អូនចាហើយសម្រក់រៀងចាសម្រក់រៀងផងយើងចានៅក្រុមហ៊ុននេះដាច់ stock ហើយប៉ុន្តែខ្ញុំនៅជួយលក់តំណាងចែកចាយខ្ញុំអូខេឥឡូវនេះ XS សម្រក់រៀងផងយើង4ថ្ងៃស្រក់3គីឡូបងមួយកំប៉ុងចា$20ខ្ញុំហ្វ្រីសេវាជូនបងប្អូនណាហ្វ្រីសេវាជូនបងប្អូន25ខែក្រុងអញ្ចឹងអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវចា៎ហើយមួយទៀតបងប្អូនចា៎នេះទឹកអប់ទឹកអប់ក្រុមហ៊ុនយើងចា៎ទឹកអប់មក10នេះ100,000ណាបងណាចា៎$25$25នេះបងប្អូនឃើញទេអានេះមួយ10 $25អានេះចា៎លេដាំទ្រូងនេះគឺមួយទីប$15បងប្អូនមួយទីប$15ចឹងអ្នកដែលគាត់ឲ្យចង់បានគាត់អាចឆាតចូលផេកបានណាបងប្អូនចាចង់បានគាត់អាចឆាតចូលផេកបានចានេះទឹកអនាម័យទឹកអនាម័យទឹកអនាម័យនេះមួយដប $12បងប្អូនណាចាអាចតាក់ទងទិញតាមតំណាងចែកចាយយើងក៏បានតាក់ទងមកក្រុមហ៊ុនផ្ទាល់ក៏បានចឹងណាចាបងប្អូនហើយមួយទៀតសម្រាប់បងប្អូនអ្នកដែលគាត់ចង់បាត់មុនមកជួបស្នាមនេះគឺជាប្រភេទឈុតមុខចាឈុតមុខដែលមានរង្វាន់សូមបញ្ជាក់ផងដែរថាឈុតមុខយើងដែលមានរង្វាន់នេះគឺជាមួយនឹងលេចូលច្បាប់ផងយើងនេះចុងខែ6នេះគឺយើងចប់ក្នុងការដែល promotion ថែមឆ្នោតណាបងប្អូនទាំងអស់គ្នាឆ្នោតនៅក្នុងហ្នឹងបើទោះជាបងប្អូនបើកត្រូវក៏យើងអត់មានការបើកជូនឲ្យដែរពីព្រួយគេដោយសារគឺយើងមានគេហៅថាមានកំណត់ណាបងប្អូនចាចុងខែ6នេះគឺយើងនឹងបិទឆ្នោតហើយបងប្អូនចាសូមស្ដាប់ឲ្យតាន់ចា
អញ្ចឹងចុងខែ6នេះគឺយើងនឹងបិទឆ្នោតទេណាបងប្អូនចា៎អញ្ចឹងអ្នកដែលគាត់ចង់បានឈុតនេះគាត់អាចឆាតចូលពេកឬមួយក៏តាក់ទងទិញតាមដំណាងចែកចាយបានណាបងប្អូនចា៎អញ្ចឹងចំពោះ BBCC កញ្ចប់ណាបងណាចា៎អ្នកដែលគាត់មានស្នាមមុខមុនមុខជាន់មុខស្នាមបងប្អូនអាចសាកប្រប្រាស់បានជាមួយនឹង BBCC កញ្ចប់ណាបងណាចា៎ BBCC កញ្ចប់នេះបងប្អូនចា៎លេមង្គល1លេមង្គលចា1ខ្លង3ដុល្លារបងប្អូនណាចាលេមង្គល1ខ្លង3ដុល្លារចា1ខ្លង3ដុល្លារលេមង្គល1ខ្លង3ដុល្លារណាបងប្អូនចាហើយ XS យើង20ដុល្លារបងប្អូនចាចង់បានបងប្អូនឆាតចូលពេចមកអូខេហើយអ្នកដែលគាត់ចង់យកគ្រូបន្តបងប្អូនណាចាតកតំទិញ2តំណាងចៃចាយញុំតាមក្រុម25ខេត្តក្រុងតែម្ដងណាបងប្អូនចាទិញ2តំណាងចៃចាយញុំក្រុម25ខេត្តក្រុងបងអត់ទាន់មានលុយទិញទេអូនអើយបងចង់ប្រើដែរចាបងជូនពរបងហេងហេងបងចាល្អប្រើណាស់មីចាអរគុណច្រើនបងអរគុណអរគុណណាអរគុណច្រើនណាគេនោះក៏មិនឈនមែនជំរាបសួរខ្ញុំចង់ជួបអ្នកដើម្បីនិយាយពីកិច្ចសហប្រតិបត្តិការក្នុងការមានផលិតផលមកលើកនៅប្រតិកម្មជាតាមអ្នកអាចឈឺទៅជួបខ្ញុំបានទេបងមានកាយបងឆាតចូលពេកទៅបងមានកាយបងឆាតចូលពេកទៅជួបជាមួយសហការីខ្ញុំហីបងណាអូមកបាយព្រលមើលអត់ច្បាស់ហ្នឹងចាំមិនជុំបងប្អូនមើលសម្រាប់តែខ្ញុំចូលភេកខ្ញុំហ្នឹងក៏ខ្ញុំមើលរូបខ្ញុំមកមើលអត់ច្បាស់ហើយឡងព្រលហ្មងចាំមិនវាអត់មានយូរសោះអ្នកអាចទៅចូលមើលអាខោនណាអាចទៅយកខោន Facebook ចូលមើលនឹងប្រើមើលអត់កោតបងប្អូនមើលខ្ញុំឃើញច្បាស់អត់បងប្អូនណាខ្ញុំចូលមើលឃើញច្បាស់ហ្នឹងប្រើហ្មងទំរំចាយមានលុយច្រើនមិនដឹងតែចាយទៅចាយខំទាំងយប់ទាំងថ្ងៃចាចាំបងចាអូខំប្រឹងណាអូនមិនអង្គុយគ្រាន់តាអង្គុយច្នៃគេអង្គុយប៊ូលីគេខ្ញុំបានលុយទេអត់ទេទេអូនហត់ណាស់មួយថ្ងៃហើយតំណតលុបបាន50ដុល្លារ100ដុល្លារហ្នឹងពិបាកវេទនាណាស់មិនមែនស្រួលទេណាបងប្អូនមិនស្រួលទេអញ្ចឹងមិនថាដូចយើងអញ្ចឹងយើងធ្វើការឲ្យគេក៏អញ្ចឹងដែរពេលណាដែលយើងធ្វើការឲ្យគេបើស្អីយើងមកអូខេយើងបានជាប់ឈ្មោះតែធ្វើការឲ្យគេហើយមិនមែនយើងមកអង្គុយអត់ធ្វើអីសោះយើងបានលុយចូលណាមិនមែនយើងមកអង្គុយធ្វើអីសោះយើងបានប្រាក់ខែណាយើងមកអង្គុយធ្វើអីសោះ
អត់ធ្វើការអាហ្នឹងគេស្ដីឲ្យហីអាហ្នឹងវាជារឿងចឹងហ៎ដល់ទៅពេលអ្នករោស៊ីចឹងដែរបើសិនជាចេញរោស៊ីគាត់តែចេញរោស៊ីខ្ជិលច្អូសអត់រាក់តាក់ភ្នៀវឬមួយក៏អីអីឬមួយក៏សំដីអាក្រក់ដាក់ភ្នៀវឬមួយក៏អីឬមួយក៏អឺមានបញ្ហាមិនដោះស្រាយរត់គេចពីបញ្ហាអញ្ចឹងយើងទៅតាមហ្នឹងចាអត់មានភ្នៀវទេអត់មានអតិជនហ្នឹងចឹងចាហ្នឹងចឹងហ្មងចាច្បាស់ចាអូខ្ញុំមើលខ្លួនអាចច្បាស់សោះបងអើយឡើងព្រិលហ្មងព្រិលបាយព្រីមមុខអត់ឃើញចាំភ័យវាជាប់ហ្នឹងណាបងកន្លែងហ្នឹងហើយដែលភ័យជាប់ចាអញ្ចឹងគាត់ទៅប្រាប់ទៅកាន់នៅបងប្អូនមួយចំនួនឲ្យគាត់ដឹងថាអឺជាពិសេសតំណាងចែកចាយតែម្ដងចាបើយើងចង់លក់ដាច់ចាស់បងប្អូនយើងត្រូវតែមានសកម្មភាពហើយបើសិនជាយើងអត់មានសកម្មភាពបើទោះជាផលិតផលនោះផ្ទុះប៉ុណ្ណាឬមួយក៏គេលក់ដាច់ប៉ុណ្ណាក៏ដោយយើងយកមកលក់ប្រកបជាយើងលក់ដាច់ហើយពីព្រោះគេដោយសារយើងអត់មានសកម្មភាពនៅក្នុងការធ្វើបើយើងមានសកម្មភាពនៅក្នុងការធ្វើយើងប្រកបជាគេស្គាល់ច្រើនប្រកបជាយើងលក់ដាច់ចឹងចាណាស់បងប្អូនអានឹងអញ្ចឹងណាតោះអញ្ចឹងអ្នកដែលគាត់ចង់បានផលិតផលយកទៅលក់បន្តឬមួយក៏បងប្អូនអឺចង់បានផលិតផលអីមួយក៏បងប្អូនអាចឆាតចូលពេចបានឬមួយក៏តាក់តងទិញតាមដំណាងចៃចាយដែលគាត់មានសកម្មភាពក៏បានហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់ចូលរស់ស៊ីជាមួយខ្ញុំអញ្ចឹងអ្នកខ្លះពីមុនមកគឺគាត់អត់បានចូលជាមួយខ្ញុំផ្ទាល់ទេគឺគាត់ចូលតាមរយៈដំណាងចៃចាយហើយប៉ះដំណាងចៃចាយខ្លះគឺគាត់បកកាយទៅក៏គាត់កូនក្រុមគាត់បកកាយដែរប៉ុន្តែបើសិនជាតំណាងចៃចាយខ្លះដែលគាត់អត់បកកាយគឺកូនក្រុមគាត់ក៏អត់បកកាយដូចគ្នាហើយវាអាចនឹងប៉ះពាល់ដល់ខាងក្រុមហ៊ុនយើងដែរអញ្ចឹងសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់ចង់រកស៊ីជាមួយខ្ញុំបើសិនជាគាត់ចង់ចូលជាតំណាងចៃចាយផ្ទាល់អញ្ចឹងគាត់អាចអញ្ជើញមកខាងក្រុមហ៊ុនផ្ទាល់ក៏បានឬមួយក៏គាត់អាចឆាតចូលមកក្នុងផេកក៏បានណាបងប្អូនចាអូខេបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលបងប្អូនអាចឆាតចូលមកផេកផ្ទាល់ឬមួយក៏ចាយសរុប 24k 10000ចាយអានេះ10អានេះ15ដុល្លារអូនសរុបនេះ15ដុល្លារនេះមានតួនាទីជួយបន្តស្បែកមុខបំបត្តិដកខ្មៅឬមួយក៏ជួយបំបត្តិរាល់បញ្ហាមុខខំមុខប្រហោងមុខអីចឹងណាចាចាគឺប្រកែប្រកែតែម្ដងចាប្រកែមែនតែតែម្ដងសរុប 24k ចាចាអឺនិយាយទៅសរុបនេះគឺយើងប្រើបាន24ម៉ោងលើ24ម៉ោង24ម៉ោងលើ24ម៉ោងណាចាតោះបងប្អូនអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកបានណាបងប្អូនណាចាអញ្ចឹងចាមានសួរអូនជំរាបសួរជំរាបសួរអញ្ចឹងអ្នកដែលគាត់ចង់បានផលិតផល NNP បងប្អូនអាចតាក់ទងតាមដំណាងចៃចាយខ្ញុំក៏បានបងប្អូនអាចតាក់ទងទៅតាមមកក្រុមហ៊ុនផ្ទាល់ក៏បានណាបងប្អូនណាចានិយាយទៅក្រុមហ៊ុនយើងអត់ឆ្ងាយទេនៅត្រឹមព្រៃភ្នៅតាបងហើយយើងមាន store លក់ផលិតផលផ្ទាល់តែម្ដងអញ្ចឹងបងប្អូនចូលក្នុង store ហ្នឹងក៏បានដែរណាចាចាជំរាបសួរជំរាបសួរអរគុណអរគុណអរគុណមកយកកាងារមកអូនជិតឡាយចៅព្រោះរសារអូវាជាប់
ចុះបងប្អូនចង់បានអីបងប្អូនឆាតចូលភេកមិនណាបងប្អូនឆាតចូលភេកមិននិយាយទេបងជប់ឡើងអង្គយើងមើលអានេះធ្វើថ្មីទៀតឯកអាចារ្យតាចាក់ទៅជប់អត់លើខែតាមដែលបន្តទៅជប់អត់លើខែណាណាណាបងទៅទៅបងណាចាក់សុំមកមកអានេះបងបងទៅណាធ្វើថ្មីតែខ្ញុំយកមកកែមិនធ្វើថ្មីបងប្អូនណាចង់បានផលិតផលឆាតចូលเพจណាបងណាចាដោយសារអើเพจខ្ញុំជាប់អញ្ចឹងយើងចុចចោលមកទៅបងប្អូនគាត់អះអាងថាធ្វើតាមស្តង់ដារគេហើយអញ្ចឹងណាខ្ញុំមើលទៅវាអត់នេះមែនខ្ញុំនៅថៃលក់ដាច់ណាស់ចាចាបងចាលក់ដាច់បងនិយាយទៅយើងយកទៅលក់គឺលក់ដាច់ហើយបងនិយាយទៅខ្លាចតែអ្នកដែលគាត់យកទៅទុកទេអ្នកខ្លាចចង់លក់ដាច់ណាស់ប៉ុន្តែគឺគាត់អត់លក់អានេះអញ្ចឹងណាបើចង់លក់ដាច់អត់លក់គឺយើងលក់ដាច់ទេនឹងគាត់ទៅប្រាប់ប៉ុណ្ណឹងចង់លក់ដាច់ប៉ុន្តែយើងអត់លក់អញ្ចឹងយើងលក់ដាច់ទេខ្ញុំមានតែប៉ុណ្ណឹងប្រាប់សម្បត្តិចាំឲ្យផេងជូនទៅដើម្បីណែនាំការងារនៅភូមិគ្រឹះផងហើយគាត់ឃ្លៀរការងារមួយអាទិត្យអីសិនទៅការងារគាត់ណាបាទបងប្អូនចាសូមជម្រាបលាសិនណាចាបាយបាយ